សូមគោរពនឹងជម្រាបសួរប្រិយមិត្តអ្នកស្ដាប់ជាទីគោរពនឹងជាទីរាប់អានសូមស្វាគមន៍លោកអ្នកមកកាន់ Channel V ប្រាថ្នា Official ថ្ងៃនេះខ្ញុំបាទមានព័ត៌មានជាថ្មីដើម្បីមកជម្រាបជូនបងប្អូនសម្រាប់អ្នកចង់ស្ដាប់ព័ត៌មានថ្មីៗនោះសូមចុចទៅលើពាក្យ Subscribe បន្ទាប់មកដាក់សញ្ញាកណ្ដឹងដើម្បីទទួលបាននៅវីដេអូព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃចង់ដឹងព័ត៌មានមានអត្ថន័យខ្លឹមសារយ៉ាងណានោះសូមលោកអ្នកនាងតាមដានស្ដាប់ជាមួយនឹងខ្ញុំបាទដូចតទៅតាមពិតអញ្ចឹងសោះទីបំផុតដឹងការពិតហើយមូលហេតុដែលអាចារ្យធំបានបែកធ្លាយនៅរូបភាពនិងវីដេអូបែកស្លុយមិនគប្បីជាច្រើនគឺគ្រាន់តែកាលពីពេលថ្មីៗនេះលោកអាចារ្យធំត្រូវបានមជ្ឈដ្ឋានជាច្រើនបានមានការហួចចិត្តជាខ្លាំងខណៈដែលលោកបានរំបែកស្លុយនៅរូបភាពមិនគួរគប្បីជាច្រើននៅលើបណ្ដាញសង្គម Facebook ហើយក៏ត្រូវបានមនុស្សមួយចំនួនបានធ្វើការចែករំលែកនៅរូបភាពទាំងនេះនិងធ្វើការរិះគន់ចំពោះរូបលោកយ៉ាងចាស់ដៃផងដែរចំពោះរូបភាពនិងវីដេអូដែលបែកធ្លាយនោះគឺនៅក្នុងបារបារាំងមួយកន្លែងដោយមានការផឹកស៊ីសបាយនិងការរំរបៀបបែកស្លុយថែមទាំងគៀកកិតជាមួយនារីម្នាក់ផងដែរអ្វីដែលគួរឲ្យចាប់អារម្មណ៍នោះលោកបានរំបត់ BAB និងបត់រំពាក់ម៉ាស់ថែមទាំងធ្វើ style រំដូចជាម្ចាស់បត់កញ្ញាទេពបព្រឹកនិងលោកជីដេវីតផងដែរយ៉ាងណាមិញចំពោះរឿងរ៉ាវជាការបែកធ្លាយខាងលើនេះគ្រាន់តែជាឈុតរឿងអប់រំខ្លីតែប៉ុណ្ណោះនេះបើតាមការបញ្ជាក់ពីលោកអាចារ្យធំលើបណ្ដាញសង្គម Facebook ដោយមានការលើកឡើងថាកំភ្លេចរងចាំទស្សនាទាំងអស់គ្នាព្រោះលោកចាងវាងបណ្ឌិត ABC សានប៊ុនធឿនក៏សម្ដែងសមមិនចាញ់អាចារ្យធំផងដែរនៅពេលដែលសង្គមមួយធ្លាក់ចូលក្នុងរបបបែកស្លុយជាមួយគ្នានោះផងដែរក៏មានគណនី Facebook Page ឈ្មោះភ្នំពេញ Mirror បានមានការបញ្ជាក់ផងដែរថាវាមិនដែលមានអាណាពាក់មួកចូលក្លឹបទេ